พาทาชมโปรดลายพร้อมเจียจังទឹកភ្នែកអូនគ្មានតម្លៃស្មានគេម្នាក់ដែលបងស្មាំងជីវិតស្រីម្នាក់មិនសមឲ្យបងអើពើមួយចាំដល់អូនយំពេលដែលអូនស៊ូទ្រាំលែងបានទៅប្រកបរយាត់នៅមិនយល់ស្នេហ៍ស្មោះសូមសុំបីពីមួយម៉ាត់ក៏បងគ្មានចិនអាសូមមិនឃើញអំពើអសោមីមែនមួយចាំដល់អូនយំនៅចាំទួមងប្រពីសេបងប្រុសប្រុសស្រីរងប្រណីប្រាំថាស្នាយតែប្រែអូនហោគ្រូបងសើតែខ្លាចជាទម្លាក់តាបងដឹងទេព្រោះតែអូនស្នាយជាចាំរហូតបាទជាចិនប្រថ្លៃប្រងជាចិនតែផ្នែកអូនគ្មានតម្លៃស្មានគេម្នាក់ដែលបងស្មាំងជីវិតស្រីម្នាក់មិនសមឲ្យបងអើពើចាំដល់អូនយកពេលដែលអូនស៊ូទ្រាំលែងបានព្រោះប្រកបរយ៉ាងនៅមិនយល់ស្នេហ៍ស្មោះសូមសុំបីពីមួយម៉ាត់ក៏បងគ្មានចិត្តអាសោះមិនឃើញអំពើអសោះមានមែនចាំដល់អូនយំនៅចាំពួកមុខប្រពីសេទៅបងព្រមស្នេហ៍ព្រមប្រណីប្រាំថាស្នេហ៍ទាំងប្រែអូនហូបគ្រូបងសើតែខ្លាចជាទម្លាក់តាបងដឹងទេព្រោះតែអូនស្នេហ៍ឈឺចាប់រហូតប្រកលយ៉ាងនៅមិនយល់ស្នេហ៍ស្មោះសូមសុំបីពីមួយម៉ាត់ក៏បងគ្មានចិត្តអសោះមិនឃើញអំពើអសោះមីមេមីចាំដល់អូនយំនៅចាំទូមុំប្រពីសេព្រោះបងព្រមស្នេហ៍ព្រមប្រណីប្រាំថាស្នេហ៍ទាំងផ្នែកអូនហូបគ្រូបងសើតែខ្លាចជាទម្លាក់តាបងដឹងទេព្រោះតែអូនស្នេហ៍អរគុណចាអរគុណសូមអរគុណចានឹងខ្ញុំសូមអនុញ្ញាតជម្រាបសួរដល់វត្តមានលោកអមលពូអ្នកមីងបងបងប្អូនប្អូនមាត់យុវវ័យទស្សនិកជនទាំងអស់អញ្ជើញចូលរួមទស្សនាផ្ទាល់នៅស្ទូឌីយោក៏ដូចជានៅតាមគេហដ្ឋានឥឡូវនេះយើងខ្ញុំមានចម្រៀងមួយបទទៀតចា៎រីករាយដូចតទៅអរគុណច្រើនអរគុណI'm fine.
ែនឫផ្លូវវ៉ែនតាខ្មៅត្រូវនឹងអាយស្បាយហៅបើទូទូជារឿងដល់យីឡៃមានលុយអត់លុយខ្មៅតែឃើញទងផ្នែកវ៉ែនខ្មៅអាយស្បាយសោះបាត់សោះមកខ្លួនខាងមកតែប្រឡែងខាងមួយទៅរួមចាក់ទៅទៅពីតោះអីព្រោះរូបក៏អត់មកតែខ្លួនមិនអត់លុយក៏ដឹងក៏អាចគេដឹងមិនបីរួមចាំងអាយមិនក៏ឆាឆាយបនតែនេះអញ្ចឹងគឺវាយ៉ាងណាតែគួរអញ្ចឹងអត់ទៅខ្លួនសំនៅប៉ុណ្ណឹងអរគុណច្រើនចា៎អរគុណខ្លាំងណាស់ហេតុតែអត់មានលុយអញ្ចឹងតែងខ្លួនកុំឲ្យគេដឹងថាអត់លុយចា៎រូបចាស់អាយថ្មីចា៎បានអាយយើងហើយវ៉ែនតាយើងអរគុណឥឡូវទុកទៅនាទីនេះឲ្យកញ្ញាអរគុណច្រើន